សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នូវរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបដាក់តបព័ត៌មានមួយមានចំណងជើងថាចាក់ដោតណាស់ថៅកែស្រីត្រីដាណាប្រពន្ធអាចមិនស្អាតដូចស្រីក្រៅប៉ុន្តែប្រពន្ធអាចលះបង់អ្វីៗគ្រប់យ៉ាងដើម្បីស្វាមីនិងក្រុមគ្រួសារបើត្រឹមត្រូវជួយសះបន្តមួយផងចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរឿងរ៉ាវប្តីលួចមានស្រីក្រៅបោះបង់ចោលប្រពន្ធកូនដែលរួមរស់ជាមួយគ្នារាប់ឆ្នាំដែលត្រូវចប់ដោយស្រីម្នាក់ដែលទើបនឹងស្គាល់ហើយវាជាចំណុចមួយដែលបុរសជាប្តីត្រូវតែគិតពិចារណាឲ្យបានច្បាស់លាស់ថាគ្មានអ្នកណាល្អជាងប្រពន្ធយើងទេចាយ៉ាងណាមិញរឿងរ៉ាវនេះត្រូវថៅកែស្រីហាំងពេជ្រត្រីដាណាបង្ហោះសារមួយប្រកបដោយអត្ថន័យចំពោះគូស្វាមីភរិយាពិសេសស្វាមីតែម្ដងចាចំពោះបញ្ហាស្វាមីលួចមានស្រីខាងក្រៅទុកប្រពន្ធចោលដែលមានខ្លឹមសារដូចខាងក្រោមនេះប្រពន្ធអាចមិនស្អាតដូចស្រីក្រៅប៉ុន្តែប្រពន្ធអាចលះបង់អ្វីៗគ្រប់បែបយ៉ាងដើម្បីស្វាមីនិងក្រុមគ្រួសារក្នុងនាមជាប្តីត្រូវមានទំនួលខុសត្រូវខ្ពស់បំផុតសម្រាប់ក្រុមគ្រួសារនិងភរិយារបស់ខ្លួនចាពីព្រោះគ្រប់សុភមង្គលទាំងអស់គឺបុរសជាប្តីជាអ្នកផ្ដល់ជូនសម្រាប់ខ្ញុំគិតបែបនេះចោះអ្នកវិញចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីអ្នកស្រីត្រីដាណាសូមប្រិយមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា